បាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកដល់រុកព្រៃបាទជួបប្រទេសនឹងដើមឈើចម្លែកមួយបាទមានភ្នែកដូចមនុស្សបាទនឹងថាដើមអីទេបាទមានតាំងពីគល់រហូតដល់ចុងមានជុំវិញដើមឈើនឹងបាទមានពេញមានតាំងពីក្រោមទៅដល់លើមានភ្នែកតិចណាស់ហើយបងប្អូនណាស់គេជួយប្រាប់ផងថានេះដើមអីគេចម្លែកយ៉ាងឃើញដូចភ្នែកមនុស្សពេញដើមតាំងពីគល់ដល់ចុងបាទសូមអរគុណសូមជួយ Subscribe ផងដើម្បីបានវីដេអូថ្មីៗ